សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់នៅវីដេអូរបស់ខ្ញុំសាជាថ្មីនៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងលើកយកប្រធានបទមួយទាក់ទងទៅនឹងការអភិវឌ្ឍខ្លួនឯងដើម្បីឲ្យคล้ายទៅជាសិស្សឆ្នើមឬក៏សិស្សបកែម្នាក់នៅក្នុងការសិក្សារៀនសូត្ររបស់យើងទាំងនៅថ្នាក់មធ្យមសិក្សាឧត្តមសិក្សាឬក៏ថ្នាក់សាកលវិទ្យាល័យអញ្ចឹងជាទូទៅសិស្សនិស្សិតឬក៏អ្នកដែលសិក្សាហ្នឹងគឺតែងតែចង់ឲ្យខ្លួនឯងនឹងខ្លាយទៅជាសិស្សឆ្នើមឬក៏សិស្សបកែហ្នឹងហើយប៉ុន្តែសួរថាតើមានវិធីសាស្ត្រអីឬក៏ចំណុចអ្វីខ្លះដែលអាចអភិវឌ្ឍខ្លួនឯងហ្នឹងឲ្យឈានទៅរកសិស្សឆ្នើមនឹងបានព្រោះសិស្សឆ្នើមម្នាក់មិនអាចថាគ្រាន់តែទៅរៀនហើយអត់មានវិធីសាស្ត្រឬក៏អត់មានតិចនិចអីនៅក្នុងការសិក្សាហ្នឹងអាចឈានទៅរកខ្លាយទៅជាសិស្សឆ្នើមនឹងបានទេអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំចែករំលែកនៅចំណុចមួយចំនួនទៅដល់បងប្អូនទាំងអស់គ្នាដើម្បីអភិវឌ្ឍខ្លួនឯងខ្លាយទៅជាសិស្សបកែចំណុចទី1គឺតកតងទៅនឹងការស្រឡាញ់នៅត្រង់នេះគឺយើងសំដៅទៅលើការស្រឡាញ់នៅក្នុងការសិក្សាការស្រឡាញ់ទៅលើការរៀនការស្រឡាញ់ទៅលើការអានសៀវភៅការស្រឡាញ់ទៅលើម៉ោងសិក្សាផ្សេងផងដែរនៅក្នុងចំណុចមួយនេះបងប្អូនត្រូវត្រឡប់ទៅសួរខ្លួនឯងវិញថាតើបងប្អូនមានចិត្តនៅក្នុងការចង់រៀនដែរឬទេព្រោះការរៀនសូត្រអត់អាចបខំអ្នកណាម្នាក់ឲ្យទៅរៀនអ្នកឯងត្រូវតែរៀនចេះរៀនចោះបានទេតើតែកើតចេញពីបេះដូងកើតចេញពីទឹកចិត្តរបស់ខ្លួនឯងថាខ្លួនឯងតាំងចិត្តនៅក្នុងការសិក្សាទៅហើយទៅមានការជំរុញបន្ថែមបន្តទៅទៀតហ្នឹងទៅយើងអាចមានការសិក្សាបានល្អផ្ដើមចេញពីខ្លួនឯងដំបូងឡើយគឺត្រូវតែខ្លួនឯងឲ្យច្បាស់លាស់ថាខ្លួនឯងស្រឡាញ់ការសិក្សាចង់រៀនឲ្យចេះចង់ឲ្យមានចំណេះដឹងឲ្យជ្រៅជ្រះរៀនយកឲ្យឈ្នះគេព្រឹកងើបព្រលឹមឡើងគឺដឹងតែទៅរៀនមិនមានថ្ងៃណាខកខានមិនមានថ្ងៃណាអវត្តមានទេគ្រប់ម៉ោងគ្រប់ពេលគ្រប់វេលាទាំងអស់អញ្ចឹងត្រូវតែឲ្យនឹងថឹងត្រូវតែឲ្យច្បាស់លាស់ចំពោះខ្លួនឯងចំណុចទី2ដែលខ្ញុំនឹងលើកឡើងមកគឺតកតងទៅនឹងការជ្រើសរើសជំនាញត្រូវដែលការជ្រើសរើសជំនាញត្រូវបើយើងនិយាយពីសម្រាប់សិស្សឧត្តមសិក្សាពីប្រហែលឆ្នាំមុនគឺមានន័យថាគាត់អាចជ្រើសរើសជំនាញទេព្រោះហេតុអីដោយសារមុខវិជ្ជាសង្គមនិងមុខវិជ្ជាពិតហ្នឹងគឺមិនទាន់មានការបែងចែកនៅឡើយទេចូលមកដល់ប្រហែលឆ្នាំចុងក្រោយនេះគឺឃើញថាខាងក្រសួងគឺបានបែងចែកទៅលើមុខវិជ្ជាពិតឬក៏មុខវិជ្ជាសង្គមអញ្ចឹងបងប្អូនត្រូវឲ្យច្បាស់លាស់នៅលើខ្លួនឯងថាតើយើងបកកែនៅខាងអីយើងចូលចិត្តខាងអីយើងស្រឡាញ់ខាងអីបើយើងបកកែខាងលេខបកកែខាងគណនាអីហ្នឹងគឺយើងទៅរកវិទ្យាសាស្ត្រពិតទៅហើយបើយើងបកកែខាងអក្សរការគិតការពិចារណាយើងចូលទៅរកខាងសង្គមទៅអញ្ចឹងកុំឲ្យតូតុនទៅតាមមិត្តភ័ក្តិទៅតាមគេទៅរៀនច្រើនគេចូលខាងនេះគេចូលខាងនោះអត់មានទៅគិតតាមអ្នកដទៃដែលនៅជុំវិញខ្លួនយើងជុំវិញខ្លួនយើងឯងប៉ុន្តែទាំងអស់គ្នាត្រូវគិតពីលើខ្លួនឯងថាតើខ្លួនឯងមានសមត្ថភាពបែបណាខ្លួនឯងមានជំនាញទៅលើអ្វីហើយយើងគិតពិចារណាហើយយើងជ្រើសរើសអ្វីដែលត្រូវជាមួយនឹងខ្លួនយើងក្រោយពីទាំងអស់គ្នាអាចជ្រើសរើសជំនាញដែលត្រឹមត្រូវលើសមត្ថភាពរបស់ខ្លួនស្គាល់ពីសមត្ថភាពរបស់ខ្លួនហើយវាជាផ្លូវមួយទៅដល់អ្នកទាំងអស់គ្នានៅពេលដែលឈានទៅដល់ថ្នាក់សាកលវិទ្យាល័យឬក៏ថ្នាក់មហាវិទ្យាល័យហ្នឹងទាំងអស់គ្នាអាចស្គាល់ពីខ្លួនឯងច្បាស់កាន់តែច្បាស់បន្ថែមទៀតហើយយើងនឹងជ្រើសរើសជំនាញម្ដងទៀតដែលផ្សារភ្ជាប់ជាមួយនឹងជំនាញរបស់យើងទាំងអស់គ្នាហ្នឹងនៅថ្នាក់ឧត្តមសិក្សានឹងផងដែរយើងចូលមកដល់ចំណុចទី3គឺតកតងទៅនឹងការកំណត់ទិសដៅដែលយើងអាចហៅថា goal setting អញ្ចឹងសម្រាប់ការកំណត់គោលដៅនេះមិនមែនតតែដល់ថ្នាក់សាកលវិទ្យាល័យហើយទៅយើងកំណត់គោលដៅទេយើងរៀនកំណត់គោលដៅតាំងពីវ័យក្មេងៗទៅពីអនុវិទ្យាល័យវិទ្យាល័យទៅនឹងគឺយើងត្រូវមានគោលដៅរបស់ខ្លួនឯងរួចទៅហើយថាខ្លួនឯងនឹងចង់ខ្លាយទៅជាអីខ្លួនឯងនឹងចង់ធ្វើអីគោលដៅថ្ងៃអនាគតនឹងចង់មានអីគេខ្លះអភិវឌ្ឍខ្លួនឯងយ៉ាងម៉េចខ្លះចង់ឲ្យខ្លួនឯងនឹងឈានទៅដល់ចំណុចណាមួយអញ្ចឹងបើគ្រាន់តែទៅរៀនគ្មានគោលដៅមិនដឹងថាទៅធ្វើអីផងមិនដឹងថាចប់ទៅធ្វើអីផងអញ្ចឹងវាអត់មានអ្វីដែលជាការជំរុញលើកទឹកចិត្តយើងនឹងឲ្យខិតខំបន្តទៅទៀតអត់មានគោលដៅអ្នករៀនតែកាលណាអត់មានគោលដៅគឺប្រៀបបានដូចយើងកំពុងតែចែវទូកនៅកណ្ដាលសមុទ្រហើយអត់រកកោះរកត្រើយអត់ឃើញវិលទៅវិលមកហ្នឹងមិនដឹងថាគោលដៅយើងនៅណាចេះតែចែវវិលពេញហ្នឹងទៅអញ្ចឹងអ្នករៀនក៏ដូចគ្នាបើបងប្អូនបានកំណត់នៅគោលដៅរបស់ខ្លួនឯងថាខ្ញុំចង់ទៅដល់ចំណុចមួយនេះនៅរយៈពេល1ឆ្នាំទៀត2ឆ្នាំទៀត អ
ខ្ញុំទៅតែរៀនដល់កន្លែងនេះដល់កន្លែងនោះខ្ញុំទៅតែចេះអីគេខ្លះអញ្ចឹងយើងនឹងផ្ដោតទៅលើគោលដៅនឹងមួយការអុំទូករបស់យើងហ្នឹងក៏ឈានទៅរកផ្លូវនឹងតែមួយដែរតែកាលណាយើងអត់ដឹងចាវៀងផ្លូវនេះផ្លូវនោះងាកឆ្វេងងាកស្ដាំអត់ទៅដល់គោលដៅដែលខ្លួនឯងចង់បានទេព្រោះយើងអត់មានគោលដៅយើងអត់ដឹងថាទៅណាគេនាំទៅឆ្វេងគេនាំទៅស្ដាំដល់បកក្រោយទៅមុខអត់ច្បាស់លាស់ខ្លួនឯងអញ្ចឹងគោលដៅគឺជារឿងសំខាន់ណាស់ហើយយើងត្រូវតែកំណត់ថាគោលដៅរយៈពេលវែងរបស់យើងបែបណាហើយយើងមានគោលដៅរយៈពេលខ្លីរបស់យើងបែបណាដើម្បីឲ្យឈានទៅនឹងសម្រេចគោលដៅរយៈពេលវែងរបស់យើងបានក្រោយពេលដែលអ្នកទាំងអស់គ្នាសម្រេចនៅគោលដៅរបស់អ្នកទាំងអស់គ្នាឲ្យបានរឹងមាំហើយទាំងអស់គ្នានៅក្នុងពេលសិក្សារៀនសូត្រយើងនៅពេលដែលយើងចូលមកដល់ថ្នាក់ឧត្តមសិក្សាឬក៏ថ្នាក់សាកលវិទ្យាល័យហើយគឺមានន័យថាយើងជាមនុស្សពេញវ័យហើយអញ្ចឹងកាលណាពេញវ័យគេហៅថាជាយុវជនយុវវ័យឈាមរាវចង់ដឹងចង់ឮចង់ស្គាល់នៅអ្វីដែលគេមិនឲ្យយើងសាកល្បងមិនឲ្យយើងប៉ះពាល់ដូចជាគ្រឿងស្រវឹងគ្រឿងញៀនមានបារីមានការប៉ះពាល់ទៅលើអីផ្សេងជាដើមណាអញ្ចឹងយុវវ័យឈាមរាវចង់ដឹងតែបើសិនជាប្អូនតាំងចិត្តនៅក្នុងការសិក្សាគួរតែនិយាយថាទេចំពោះគ្រឿងញៀនខ្ញុំអត់និយាយថាគ្រឿងស្រវឹងទេគឺគ្រឿងញៀនតែម្ដងព្រោះគ្រឿងស្រវឹងបារីស្អីផ្សេងទៀតហ្នឹងគឺវាតកតងទៅនឹងគ្រឿងញៀនទាំងអស់អញ្ចឹងហើយកាលណាយើងប៉ះពាល់ទៅលើវត្ថុទាំងអស់ហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅលើរូបរាងកាយយើងសុខភាពយើងជាពិសេសគ្រឿងក្នុងក៏ដូចជាសួតក៏ដូចជាគូក្បាលរបស់យើងផងដែរជាកាលណាយើងប្រើប្រាស់នៅគ្រឿងស្រវឹងច្រើនយើងប្រើប្រាស់នៅផ្សែងបារីច្រើនធ្វើឲ្យគូក្បាលយើងស្ពឹកគិតអីអត់បានរហ័សរហួនទេរវល់តែស្រវឹងរវល់តែផ្សែងបារីនឹងវារុំពេញសួតរុំពេញអីទៅធ្វើឲ្យសុខភាពយើងទ្រុឌទ្រោមអីចឹងជាដើមអញ្ចឹងយើងគួរតែជៀសឆ្ងាយអំពីគ្រឿងញៀនទាំងអស់នឹងឲ្យបានច្រើននៅក្នុងថ្ងៃនេះខ្ញុំចែករំលែកទៅលើ4ចំណុចហ្នឹងដែលតកតងទៅនឹងខ្លួនឯងផ្ទាល់ចាប់ផ្ដើមពី4ចំណុចហ្នឹងធ្វើឲ្យអ្នកទាំងអស់គ្នាអាចឈានបានមកជំហានទៅលើការសិក្សាដើម្បីអភិវឌ្ឍខ្លួនឯងឲ្យក្លាយទៅជាសិស្សបកាយឬក៏សិស្សឆ្នើមម្នាក់នឹងបានអញ្ចឹងយើងនៅមានចំណុចជាបន្តទៀតដែលវាជា step ដូចជាកម្មចដាអញ្ចឹងដែលនេះចាត់ទុកថាជា step 1ដែលជាកម្មចដាទី1ដែលយើងឈានជើងទៅរកអភិវឌ្ឍខ្លួនឯងឲ្យក្លាយទៅជាសិស្សបកាយអញ្ចឹងចង់ដឹងថាតើ step 2 step 3 step 4បន្តទៅទៀតហ្នឹងវាមានលក្ខណៈបែបណាយើងនឹងតាមដានជាមួយគ្នានៅវីដេអូក្រោយទៀត